បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំទិញបានប្រភេទកូនឡានការ៉េមួយគ្រឿងទៀតហើយនេះគឺជាប្រភេទ Kia Visto ផលិតឆ្នាំ2001ពណ៌ទឹកប្រាក់ហើយឡាននេះគឺជាឡានរបស់ខ្ញុំកាលពីមួយឆ្នាំជាងមុនបងប្អូនណាមួយឆ្នាំជាងមុនគឺខ្ញុំបានលក់ជូនទៅខាងបងប្អូននៅខាងខេត្តកពតហើយឥឡូវបងគាត់ហៅទិញវិញដោយសារគាត់ត្រូវការលុយដើម្បីនឹងពង្រីកអាជីវកម្មរបស់គាត់ណាបាទហើយគាត់ជាអ្នកកំពតក៏ពិតមែនតែគាត់ទៅរកស៊ីនៅឯខាងប្រស័យអនុបាទទៅខាងកំពង់សោមអញ្ចឹងខ្ញុំក៏ទៅយកពីខាងកំពង់សោមមកវិញហើយក៏ជាឱកាសល្អដែរបងប្អូនណាដែលខ្ញុំអាចជិះប្រភេទកូនក្តាមនេះនៅលើផ្លូវលបឿនលឿនដើម្បីចែកជូនបងប្អូនឲ្យបងប្អូនបានឃើញបាទអញ្ចឹងពីព្រោះដោយសារតែបងប្អូនខ្លះគឺគាត់សួរនាំអំពីប្រភេទកូនឡានការ៉េហ្នឹងគាត់តែងតែសួរថាតើកូនឡានការ៉េហ្នឹងវាអាចរត់ផ្លូវឆ្ងាយបានអត់វាអាចចុះខេត្តបានអត់រត់ផ្លូវលបឿនលឿនបានអត់តើគេអនុញ្ញាតឲ្យយើងជិះនៅលើផ្លូវលបឿនលឿនអត់អញ្ចឹងណាបាទអញ្ចឹងថ្ងៃនេះគឺឆ្លៀតឱកាសបានមកដល់ហើយក៏រើសផ្លូវលបឿនលឿនដើម្បីនឹងធ្វើជាវីដេអូបាទឆ្លងកាត់ធ្វើជាវីដេអូដើម្បីនឹងចែកជូនបងប្អូនតែម្ដងទៅអញ្ចឹងកូនឡានការ៉េនេះខ្ញុំរត់89100បងប្អូននៅលើផ្លូវលបឿនលឿនហើយក៏អធិស្ឋានផងសម្រាប់ការដែលខ្ញុំបើកបរជាមួយនឹងការថតជាវីដេអូអញ្ចឹងណាបងប្អូនពីព្រោះខ្ញុំតែឯងបាទអញ្ចឹងចង់យកទេសភាពឲ្យបងប្អូនបានឃើញដែរនៅតាមដងផ្លូវលបឿនលឿនតែបងប្អូនមើលឃើញជាក់ស្ដែងបងប្អូនគឺភ្លៀងរហូតបងប្អូនហើយអញ្ចឹងកំពុងសោមជើងនេះគឺខ្ញុំរត់កាត់ភ្លៀងរហូតតាំងពីព្រឹកទល់បាទទល់មកដល់ផ្ទះវិញបងប្អូនបាទភ្លៀងយកតែមែនតែនអញ្ចឹងទេសភាពថតអត់បានស្អាតទេបងប្អូនណាឃើញទេខ្មៅផងចុះអាប់ផងបែកផ្សែងផងបាទអញ្ចឹងប្រភេទកូនឡានការ៉េនេះគឺខ្ញុំរត់បាន89100បាទហើយនៅសល់ជើងបងប្អូនណាតែខ្ញុំអត់ជន់លឹះនឹងទេព្រោះទីមួយស្ថានភាពផ្លូវវាសើមបាទយើងអត់ហ៊ានជន់លឿនទេហើយផ្លូវលបឿនលឿនគឺគេអនុញ្ញាតឲ្យយើងបើកបាទកុងទ័រ100ទីតាំងកន្លែងខ្លះគឺគេអនុញ្ញាតឲ្យយើងបើកដល់120បាទអញ្ចឹងវាអត់ជាបញ្ហាទេអញ្ចឹងនៅទីនេះរៀងស្រឡះបន្តិចឯងបងប្អូនបាទមានកន្លែងខ្លះក៏រៀងស្រឡះប៉ុន្តែនៅតែមេឃនៅមិនស្រឡះយ៉ាងបងប្អូនវាគ្រាន់តែអត់ភ្លៀងតែវានៅរៀងស្អាប់បាទអញ្ចឹងដី220គីឡូពីផ្សេងអនុទៅដល់ផ្ទះខ្ញុំតែខ្មៅខ្ញុំអត់ចង់ឈប់ទេបងប្អូនប៉ុន្តែមកដល់ត្រង់កន្លែងនេះគឺទៅមុខលេងរួចហើយបាទពីព្រោះឃ្លានបាយបាទឃ្លានបាយយកតែមែនតើអញ្ចឹងឥឡូវនេះគឺចូលចតបាទដើម្បីនឹងទៅរកបាយតិចសិនបងប្អូនណាបាទអញ្ចឹងនេះគឺកូនក្តាមហ្នឹងបាទអញ្ចឹងស្អាតណាបងប្អូនបាទជាពិសេសគឺយ៉ាន់ខ្ញុំស្រឡាញ់យ៉ាន់បងប្អូនណាបាទខ្ញុំលក់ឡាននេះឲ្យគាត់គឺខ្ញុំលក់ទាំងស្ដាយបាទលក់ឲ្យភ្ញៀវលក់ទាំងស្ដាយបងប្អូនដោយសារតែឡាននេះគឺស្អាតមែនទែនលេងយ៉ាន់លេងអីហើយអញ្ចឹងណាបាទអញ្ចឹងតោះយើងកុំឲ្យវែងឆ្ងាយទៅរកបាយជាមួយខ្ញុំសិនបងប្អូនណាបាទឥឡូវនេះចូលហាងតិចមើលបាទហាងតាមផ្លូវលបឿនលឿនហ្នឹងណាបាទកំងបានបាយឆាមួយបាទអញ្ចឹងញ៉ាំឲ្យលឿនបាទឆាប់បានទៅផ្ទះវិញបងប្អូនណាពីព្រោះដោយសារតែមេឃវាល្ងិតហើយមេឃវាភ្លៀងទៀតអញ្ចឹងអត់ហ៊ាននៅយូរទេអញ្ចឹងយើងសម្រាប់បានមកផ្លែតទេហើយពីដំណើរពីកំពង់សោមមកតាខ្មៅគឺខ្ញុំជប់បានតែម្ដងនឹងគត់បងប្អូនណាជប់ដោយសារតែហេវបាយបាទនៅមិញហ្នឹងគឺជាបាយថ្លៃត្រង់របស់ខ្ញុំហីបាទអញ្ចឹងនេះគឺខ្ញុំបន្តដំណើរបាទពីកំពង់ស្ពឺមកបាទអញ្ចឹងមិញហ្នឹងគឺខ្ញុំឈប់នៅកំពង់ស្ពឺបាទគឺពីដីពីកំពង់ស្ពឺមកដល់ភ្នំពេញហើយជាខ្ទង់60គីឡូជាងឯងអញ្ចឹងខ្ញុំរត់ខ្ទង់160គីឡូជាងគឺខ្ញុំអត់ឈប់ទេបងប្អូនបាទអញ្ចឹងគឺបន្តរត់មករហូតបាទឥឡូវគឺមកដល់នេះហើយច្រកភ្នំពេញនេះកន្លែងបងលុយបាទកន្លែងបងលុយនេះគឺរៀងស្អាប់ទៀតហើយបងប្អូនបាទរៀងថ្ងៃចាំងផងហើយមេឃអ៊ូអាប់ផងបាទវីដេអូថ្ងៃនេះអត់សូវមានគុណភាពទេបងប្អូនណាបាទស្អាប់មែនតើស្ដាយមែនតើអត់បានថតទេសភាពចែកជូនបងប្អូនបាទតែកូនក្តាមយើងគឺរត់បានស្រួលណាបងប្អូនបាទខ្ញុំរត់89100ហ្នឹងគឺដោយសារតែម៉ាស៊ីនប្រអប់លេខវាស្អាតបងប្អូនណាម៉ាស៊ីនប្រអប់លេខអែមឡាននេះបាទផ្សិនជាអីដំណើរការទាំងអស់បងប្អូនណាឯកសារអីមានគ្រប់បាទសាច់ដែកមុខក្រោយអត់មានបុកទេបាទហើយជើងក្រោមអីគឺហាប់ណែនល្អបងប្អូនណាបាទអញ្ចឹងឡាននេះគឺវារៀងធ្លាក់សម្រស់បន្តិចបងប្អូនបាទទឹកថ្នាំខាងក្រៅបាទកាលពីមួយឆ្នាំជាងមុននៅស្អាតទឹកថ្នាំខាងក្រៅតែឥឡូវវារៀងបាទមួយឆ្នាំជាងហើយបងប្អូននៅភ្ញៀវប្រើបាទវាចេះតែមានហើយរឿងឡានយើងមិនបើកលើមេឃផងបងប្អូនបាទវាឆ្កេតឆ្កូតតិចតួចអញ្ចឹងណាបងប្អូនបាទវាខូចទឹកថ្នាំឲ្យតិចតួចអញ្ចឹងទៅបាទប៉ុន្តែសម្រាប់ទឹកថ្នាំខ្ញុំថាអាចនឹងទទួលយកបានបងប្អូនបាទគ្រាន់តែថាវាខូច
តាមកន្លែងតិចតួចតិចកាងដូចអីអញ្ចឹងណាប៉ុន្តែទឹកថ្នាំមកប៉ុណ្ណេះបើសិនជាយើងយកទៅប្រើគឺនៅអាចទទួលយកបានបងប្អូនណាអញ្ចឹងបងប្អូនដែលមានតម្រូវការសម្រាប់គ្រួសារជាលក្ខណៈគ្រួសារតូចបងប្អូនអាចតាក់ទងមកណាឡាននេះគឺខ្ញុំលក់តែ$1000ជាងទេបាទអញ្ចឹងអរគុណច្រើនបងប្អូនណាតែតែងតែជួយគ្រប់គ្រងសូមអរគុណសូមជម្រាបលា